បាទសួស្ដីបងប្អូននាងកើតនៅពេលយប់ជួយចាំមើលខាងក្រោយកើតនៅពេលយប់ចំណៃវាស៊ីណាដល់ខ្ញុំមិនដាច់ដាក់ហ្នឹងហើយដាក់អត់ឲ្យបងប្អូនមើលគឺដល់ភ្នែកយងនៅក្រៅមើលឃើញក្រោយទៅនៅក្នុងកាមេរ៉ាមិនស្គមឃើញនេះចុះសាត់មុខទៀតអានេះខ្ញុំទឹកយកមកពីក្នុងបលាយដាក់លើហាប៉ានោះឈឺខ្លាយខ្លះអត់សូវស៊ីចំណីខ្លាយខ្លះពេលមុនខ្ញុំយកទៅដាក់ហ្នឹងអានេះអាក្នុងសាលានោះខ្ញុំធំលឿនណាបាទតើពេលខ្ញុំយកទៅដាក់ក្នុងហាប៉ាទៅទឹកវាស្អុយវាអីចឹងទៅវាមិនចង់ស៊ីចំណីចង់អីវាឈឺវាប្រឡាក់អីចឹងទៅណាខ្ញុំយកដាក់លើវិញដាក់លើអត់មានបញ្ហាអីទេសុខភាពល្អខ្ញុំដោតទឹកថ្ងៃម្ដងពីរដងធំលឿន2ខែ3ខែបានលក់ខ្លះទៅតែ2ខែ2ខែកន្លះអីតូចមុំមុំយើងរហ័សលក់តែ2ខែខែកន្លះអីបានលក់វាដាក់ក្នុងនោះវាទឹកស្អុយដោយសារបន្លាយខ្ញុំឯងវាមិនដោយសារចំលើហាប៉ាចំកើទេដោយសារបន្លាយខ្ញុំទឹកវារាក់វាស្អុយចឹងទៅអញកាបយើងឈឺវាឈឺនោះវាមិនអីទេវាគាត់តែមិនចង់ស៊ីចំណីហើយនឹងតបៅអីប៉ុណ្្នឹងឯងវាមិនជាជំងឺច្រើនកាយវាមិនសូវសម្បូរជំងឺទេឲ្យទឹកស្អាតមកជំងឺវាវាមិនមានអីច្រើនទេមានតែតំបៅហើយហើមពោះហើយរលាកស្បែករលាកស្បែកតំបៅនោះមួយគ្នាហើយនឹងមានកសាគូតហើយអា3នឹងវាមិនជាបញ្ហាអីធំចាំកើតមិនដូចមន់ទេអីណាវាមិនចេះឆ្លងទេមុខដល់អូនហ្នឹងមើលអើវ៉ៃជាងវីដេអូមួយនោះខ្ញុំមានតែប៉ុណ្្នឹងឯងសូមជួយជួយ Subscribe និងហើយបើមានបញ្ហាអាច Comment បានមកមុខខាងមែនតើអរគុណជម្រាបលា